ផលិតផលជំនួសអាហារសួស្តីទេជនទាំងអស់គ្នានេះគឺជាអាហារពេលយប់ណាចំពោះការឆុងវិញយើងដាក់ទឹក200មីលីលីត្រទឹកក្តៅឧណ្ហៗដែលមានអង្សា60អង្សាពេលយើងចាក់ចូលហើយកូរមួយសន្ទុះយើងអាចញ៉ាំបានអញ្ចឹងណាចំពោះផលិតផលជំនួសអាហារនេះណានិយាយទៅមិនត្រឹមតែឲ្យយើងសក់គីឡូទេគឺពេលដែលយើងញ៉ាំទៅគឺជួយសុខភាពយើងជាច្រើនជួយកែសម្រួលសុខភាពយើងដែលមានបញ្ហាហើយនឹងពេលដែលយើងញ៉ាំទៅជំនួយវីតាមីននិងចិញ្ចឹមសារជាតិចិញ្ចឹមជាច្រើននៅក្នុងសុខភាពយើងគឺជួយសុខភាពយើងជាច្រើនជួយសម្រស់យើងស្បែកយើងឲ្យស្រស់ស្អាតចេញពីខាងក្នុងស្រស់ស្អាតក្មេងជាងវ័យចំពោះផលិតផល ជំនួសអាហារនេះពេលដែលយើងញ៉ាំទៅជួយយើងសក់គីឡូហើយអត់ងាយឡើងគីឡូវិញជាពិសេសភ្ញៀវដែលអតិថិជនដែលគាត់មានគីឡូធ្ងន់ធ្ងន់ធំធំជាតិខ្លាញ់ច្រើនណាគាត់ធ្វើគ្រប់វិធីហ្នឹងហើយទៅហាត់ប្រាណផងនិងញ៉ាំផលិតផលផ្សេងផ្សេងទៀតដែលគាត់ធ្វើគ្រប់វិធីអត់សក់គីឡូអតិថិជនអាចជ្រើសរើសផលិតផលខាងនាងខ្ញុំបានជាពិសេសផលិតផលខាងនាងខ្ញុំសុទ្ធ100%ផលិតផលចេញពីក្រុមហ៊ុនផ្ទាល់ជាពិសេសតម្លៃនាងខ្ញុំធានាជូនលក់ជូនអតិថិជនតម្លៃធូរថ្លៃមួយទៀតសូមអតិថិជនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាព្រោះអីវ៉ាន់ផលិតផលនៅទីផ្សារមានច្រើនមែនទែនក្លែងក្លាយក្លែងបន្លំណា ជាពិសេសពេលដែលយើងទិញមកគឺប្រអប់ដូចគ្នាការវេចខ្ចប់ដូចគ្នាតែរបស់ខាងក្នុងខុសគ្នាអញ្ចឹងពេលដែលយើងញ៉ាំទៅគឺប៉ះពាល់សុខភាពធ្ងន់ធ្ងរមែនទែនអញ្ចឹងសូមអតិថិជនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះផលិតផលខាងនាងខ្ញុំវិញដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺផលិតផលចេញពីក្រុមហ៊ុនផ្ទាល់ហ្នឹងហើយហើយគឺជាផលិតផលសុទ្ធ100%ចំពោះតម្លៃវិញក៏លក់តម្លៃធូរជាងទីផ្សារដែរដូច្នេះអតិថិជនអាចជ្រើសរើសហ្នឹងហើយផលិតផលដែលត្រឹមត្រូវដែលល្អសុទ្ធ100%ព្រោះសុខភាពយើងដូចថាយើងអាចញ៉ាំផលិតផលដូចថាប្រេះប្រាស់ហ្នឹងហើយបើសិនជាយើងញ៉ាំចំផលិតផលក្លែងក្លាយគឺប៉ះពាល់សុខភាពធ្ងន់ធ្ងរអញ្ចឹងណា។